មានព្រះថេរៈមួយព្រះអង្គដែលជាត្រកូលអ្នកមានជាត្រកូលរបៀបបែបសត្វឯហើយធ្វើការចែងបួសនៅពេលហ្នឹងម្ដាយរបស់គាត់សោកស្ដាយចំពោះកូនឃើញគេមានគូស្រករគូព្រមអមគ្នាបណ្ដើរលេងនៅក្នុងមហោស្រពជាដើមអញ្ចឹងណាឃើញអញ្ចឹងស្រណោះដល់កូនគាត់ក៏ម្ដាយហ្នឹងក៏យំដូច្នោះហើយមានស្រីបេសាម្នាក់ឃើញគាត់យំអញ្ចឹងគាត់អាណិតគាត់មកសួរថាម៉េចបានអ្នកយំអញ្ចឹងគាត់ក៏ពោលរៀបរាប់ប្រាប់ថាកូនចាញ់ទៅបុកអីអញ្ចឹងណាស្រីបេសាហ្នឹងឮអញ្ចឹងគាត់ធានាខ្លួនថាគាត់នឹងអាចធ្វើយ៉ាងម៉េចលែងលោឲ្យព្រះថេរៈហ្នឹងសឹកមកវិញរឿងទាំងអស់នេះគឺមាននៅក្នុងអត្ថកថាភាគទី57ឥឡូវយើងចង់ដឹងថាតើស្រីផ្កាមាសស្រីបេសាស្រីកិនិកាហ្នឹងអាចលួងលោមឲ្យព្រះថេរៈនឹងសឹកវិញបានដែរឬក៏អត់ឥឡូវនេះខ្ញុំសូមអាននៅពាក្យពេចន៍ខ្លងឃ្លាមួយចំនួនរបស់ព្រះថេរៈដែលមានបណ្ណាមថាសំតរៈសមតៈថេរៈត្រីផ្កាមាសតតែស្លៀកពាក់ល្អទ្រទ្រង់កម្រងផ្កាស្អាតស្អាងហើយមានជើងស្រឡាបដោយទឹកលាក់ពាក់ស្បែកជើងលុបដោះស្បែកជើងចាញ់ហើយក៏ធ្វើអញ្ជលីចំពោះមុខត្រីផ្កាមាសនោះនិយាយដូចពាក្យជាប្រធាននៃមិត្តនឹងខ្ញុំដោយសម្ដីដ៏ទុនពិរោះថាលោកនៅកំឡោះហើយបោះលោកចូលឋិតនៅក្នុងពាក្យព្រានប្រដៅរបស់ខ្ញុំលោកចូលបរិភោគកាមជារបស់មនុស្សចុះខ្ញុំនឹងឲ្យសម្បត្តិដ៏ពេញចិត្តដល់លោកណាខ្ញុំបដិញ្ញាពាក្យពិតដល់លោកឬនឹងនាំភ្លើងដល់លោកកាលណាយើងទាំងពីរនាក់ជាមនុស្សចាស់កាន់ឈើច្រត់ហើយយើងនឹងបួសទាំងពីរនាក់នឹងកាន់យកនៅជ័យជំនះក្នុងលោកទាំងពីរបើអញ្ចឹងនៅក្នុងគណៀបដែលពាក្យថានៅពាក្យជាប្រធាននៃមិត្តបានន័យថាជាពាក្យដែលចាយចង់ណាអញ្ចឹងព្រះថេរៈបានពោលបន្តទៀតថាខ្ញុំបានឃើញស្រីផ្កាមាសនោះមកធ្វើអញ្ជលីតតែងស្លៀកពាក់ល្អដូចជាអន្តមច្ចុលំដាប់នោះខ្ញុំក៏បានធ្វើទុកក្នុងចិត្តដោយឧបាយនៃបញ្ញាបញ្ញាមិននេះគឺជាខ្លងឃ្លាពាក្យសម្ដីរបស់ព្រះថេរៈដែលមានបណ្ណាមថាសន្តរៈសមតៈថេរប្រវត្តិរឿងរ៉ាវរបស់គាត់នឹងគឺកើតឡើងដោយសារតែព្រះថេរៈរូបនេះជាអ្នកដែលមានអធិការធ្វើទុកហើយក្នុងពុទ្ធអង្គមុនសន្សំបុណ្យទុកក្នុងភពនោះតមករហូតមកដល់ក្នុងពុទ្ធបាទកាលនេះមកកើតជាបុត្ររបស់សិទ្ធិអ្នកមានទ្រព្យសម្បត្តិច្រើនម្នាក់ក្នុងក្រុងរាជគ្រឹះមានឈ្មោះថាសមតៈតែប្រកាសឈ្មោះថាសន្តរៈសមតៈនេះព្រោះមានរូបសម្បត្តិល្អបានដូច្នេះព្រះថេរៈគាត់ធ្វើបុណ្យជាមួយនឹងព្រះពុទ្ធអង្គមុនច្រើនអង្គណាតែរហូតមកដល់សម័យព្រះសម្មាសម្ពុទ្ធនៃយើងគាត់គឺជាបុត្ររបស់សិទ្ធិហើយមានរូបសម្បត្តិស្អាតគាត់មានបណ្ណាមថាសន្តរៈសមតៈតាមពិតគាត់ឈ្មោះសមតៈតែដោយសារតែរូបរាងសម្បត្តិគាត់នឹងវាស្អាតណាចឹងគេក៏ដាក់ឈ្មោះថាសន្តរៈសមតៈឲ្យលោកតាំងនៅក្នុងបឋមអវ័យបានឃើញពុទ្ធានុភាពក្នុងគ្រាដែលព្រះដ៏មានព្រះភិក្ខុស្ដេចជាងចូលទៅកាន់ក្រុងរាជគ្រឹះកើតសទ្ធាព្រោះជាអ្នកមានអធិស្រ័យក្នុងការរលាស់ចេញទើបចេញបួសបានឧបសម្បទាឲ្យសមាទានធុដងហើយចេញចាកក្រុងរាជគ្រឹះទៅកាន់ក្រុងសាវត្ថីរៀនយកវិបស្សនាក្នុងសំណាក់របស់ភិក្ខុដែលជាកល្យាណមិត្តហើយចម្រើនកម្មដ្ឋានបានចឹងគាត់ឃើញព្រះសម្មាសម្ពុទ្ធទ្រង់ធ្វើដំណើរទៅកាន់ក្រុងរាជគ្រឹះឃើញព្រះអង្គគាត់ក៏មានចិត្តជ្រះថ្លាបានន័យថាធ្វើការចេញបួសណា
ហើយបានរៀនសូត្រជាមួយនឹងភិក្ខុដែលជាកល្យាណមិត្តរបស់គាត់គាត់ក៏បានធ្វើសមាទានធុដងហើយចម្រើនកម្មដ្ឋានវិបស្សនាឯជាដើមអញ្ចឹងណាថ្ងៃមហោស្រពក្នុងក្រុងរាជគ្រឹះមេត្តារបស់លោកឃើញកូនសិទ្ធិដតីព្រមទាំងភរិយានាំគ្នាតាក់តែងប្រដាប់រាងកាយលេងមហោស្រពក៏រលឹកដល់បុត្រទៅប្រហោយំបានចង្អើមម្ដាយរបស់ព្រះធរៈដែលមានព្រះនាមថាសមុទ្ទៈអញ្ចឹងណាឃើញគេមានគូសកលមានកូនសិទ្ធិផ្សេងផ្សេងហ្នឹងគេនាំភរិយាអីដើរលេងរោងមហោស្រពអីចឹងណាឃើញអញ្ចឹងអាសំណោះដល់កូនក៏ត្រហោយំស្រែកយំអញ្ចឹងណាស្រីកិនិកាម្នាក់ឃើញដូច្នោះហើយទើបសួរដល់ហេតុដែលយំនាងក៏បានប្រាប់ហេតុនោះដល់ស្រីកិនិកានោះស្រីកិនិកានេះបានន័យថាស្រីពេជ្រាជាស្រីលំអក្រុងណាស្រីកិនិកាបានស្ដាប់ដូច្នោះហើយទើបពោលថានាងខ្ញុំនឹងនាំលោកមកជាដំបងសូមអ្នកម៉ែដឹងថាខ្ញុំជាស្រីម្នាក់នាងទើបសន្យាថាប្រសិនបើបានដូច្នោះយើងនឹងឲ្យនាងជាភរិយាដល់បុត្រខ្ញុំនឹងឲ្យជាធំក្នុងត្រកូលនេះប្រគល់ទ្រព្យឲ្យជាច្រើនហើយបញ្ជូនទៅអញ្ចឹងស្រីពេជ្រាបានសន្យាថាម៉េចលួងលោមព្រះធរៈឲ្យបានទឹកមកវិញហើយបើសិនជាការងារនឹងបានសម្រេចម្ដាយរបស់ព្រះធរៈនឹងគឺលើកនាងនឹងឲ្យធ្វើជាកូនផ្សាហើយក៏បានឲ្យធ្វើជាធំនឹងនៅក្នុងត្រកូលនឹងប្រគល់ទ្រព្យសម្បត្តិឲ្យជាច្រើនអញ្ចឹងណាឥឡូវយើងចាំមើលតើស្រីលំអក្រុងស្រីពេជ្រាស្រីកិនិកានឹងអាចមានសមត្ថភាពលួងលោមឲ្យព្រះធរៈសឹកបានដែរឬក៏អត់ស្រីកិនិកានោះក៏បានទៅកាន់ក្រុងសាវត្ថីព្រមទាំងបរិវារជាច្រើនហើយស្នាក់នៅក្នុងផ្ទះមួយខ្នងចិត្តទីត្រាច់បណ្ឌាតរបស់ព្រះថេរៈប្រាឲ្យអ្នកដតីថ្វាយបណ្ឌាតដល់ព្រះថេរៈដោយគោរពរាល់ថ្ងៃនិងខ្លួនឯងបានន័យថាគាត់ទៅផ្ទះមួយខ្នងអញ្ចឹងដែលនៅចិត្តក្បែរនឹងព្រះថេរៈធ្វើដំណើរនិមន្តបណ្ឌាតអញ្ចឹងណាហើយនាងក៏បានឲ្យអ្នកដតីនឹងធ្វើការដាក់បាតរៀងរាល់ថ្ងៃមិនតែប៉ុណ្ណោះខ្លួនឯងនឹងក៏ដាក់បាតដែរគាត់ក៏បានប្រដាប់តាក់តែងខ្លួនពាក់ស្បែកជើងមាសសម្ដែងខ្លួនឲ្យព្រះធរៈឃើញក្នុងថ្ងៃមួយនាងបានឃើញព្រះធរៈកំពុងដើរទៅផ្លូវមុខផ្ទះទើបដោះស្បែកជើងមាសពងអัญជលីដើរទៅខាងមុខនិមន្តព្រះធរៈក្នុងផ្លូវកាមមានប្រការផ្សេងផ្សេងអញ្ចឹងប្រើល្បិចឧបាយកលលួងលោមយ៉ាងណាដោយផ្លូវកាមនឹងឲ្យព្រះធរៈនឹងសឹកមកវិញអញ្ចឹងណាហ្នឹងល្បិចលួងលោមរបស់ស្ត្រីព្រះធរៈបានស្ដាប់ពាក្យដូច្នោះហើយក៏បានគិតថាធម្មតាចិត្តរបស់ពុទ្ធជនឆាប់ញាប់ញ័រដូច្នោះយើងគប្បីធ្វើសេចក្តីឧស្សាហ៍ធ្វើវត្ថុដែលគួរធ្វើក្នុងកាលឥឡូវនេះឈរហើយនៅក្នុងទីនោះឯងបំពេញភាវនាក៏បានសម្រេចអភិញ្ញា6ដោយដែលព្រះធរៈសម្ដៅដល់រឿងនោះពោលទុកថាត្រីពេជ្រាអ្នកប្រដាប់រាងកាយស្លៀកដណ្ដប់សម្ពុតល្អទ្រទ្រង់ផ្កាកំរងស្អិតស្អាងដោយគ្រឿងក្រអូបមានជើងស្រឡាពណ៌ក្រហមពាក់ស្បែកជើងនាងដោះស្បែកជើងពងអัญជលីនៅចំពោះមុខពោលនឹងយើងដោយធ្លាប់រាប់អានដោយសម្ដីដ៏ពិរោះថាលោកជាអ្នកបួសនៅកំឡោះចូលជឿស្ដាប់ពាក្យរបស់ខ្ញុំសូមលោកបរិភោគកាមដែលជារបស់មនុស្សចុះខ្ញុំនឹងឲ្យទ្រព្យសម្បត្តិដល់លោកខ្ញុំសូមឲ្យសច្ចៈបដិញ្ញាដល់លោកឬខ្ញុំនឹងនាំភ្លើងមកធ្វើសម្បត្តិក៏បានកាលណាយើងទាំងពីរចាស់រហូតដល់ចាស់កាន់ឈើច្រត់កាលនោះយើងទាំងពីរសម្បុះ
យើងទាំងពីរកាន់យកជ័យជំនះក្នុងលោកទាំងពីរមុនចុះយើងឃើញស្រីពេស្យានោះដែលតាក់តែងរាងកាយស្លៀកដណ្ដប់សំពត់ល្អធ្វើអัญជលីនិយាយពីរស់នឹងយើងដូចគ្នានឹងអន្តៈមច្ចុរាជតែដាក់ទុកតអំពីនោះការធ្វើទុកក្នុងចិត្តដោយឧបាយនៃបញ្ញាក៏កើតឡើងដល់យើងទោសនៃសង្ខារៈទាំងឡាយក៏ប្រកបដល់យើងសេចក្តីនឿយណាយក៏តាំងសុខលំដាប់នោះចិត្តរបស់យើងក៏រួចស្រឡះចាកកិលេសសូមលោកចូលឃើញថាធម៌ជាធម៌ដ៏ល្អយើងបានលុះវិជ្ជា3ហើយពាក្យទូមានរបស់ព្រះពុទ្ធយើងធ្វើស្រេចហើយបាទដូច្នេះជាសរុបមកព្រះថេរៈបានសម្រេចនៅអភិញ្ញា6ក្នុងខណៈដែលស្រីពេស្យានឹងពោលពាក្យលួងលោមរបៀបជាផ្លូវកាមណាយ៉ាងសក្តីរៀបរាប់សក្តីទូញសោករបស់ម្ដាយព្រះថេរៈក៏មិនបានទទួលជ័យជំនះដែរព្រោះថាស្រីពេស្យាធ្វើការលួងលោមនឹងគឺអត់បានសម្រេចទេ